Good morning អរុនសួស្តីមិត្តភក្តិបងប្អូនទាំងអស់គ្នាសូនឹងថ្ងៃព្រឹកថ្ងៃនេះពួកយើងចេញដំណើរទៅលេងទីក្រុងប៊ូសានហ្នឹងហើយទីក្រុងប៊ូសានហ្នឹងគឺជាទីក្រុងសមុទ្រមួយដែលល្បីដែរនៅក្នុងប្រទេសកូរ៉េខាងត្បូងហ្នឹងឥឡូវនេះព្រឹកព្រលឹមឡើងពួកយើងចេញពីអូតែលមកទិញសំបុត្រហើយទៅមកជាអាទិភ្លើងពីនេះរ៉ាអាទិភ្លើងធំ Seoul Station ហ្នឹងណាហ្នឹងហើយជីកពីនេះទៅប្រហែល2ម៉ោងកន្លះជាអាទិភ្លើង High Speed Train ណាពេលព្រឹងគេបើកលឿនឥឡូវនេះពួកយើងមកដល់ Seoul Station ហើយទៅហៅទិញអីញ៉ាំសិនហ្នឹងហើយហើយទីក្រុងប៊ូសានហ្នឹងបងប្អូនណាធ្លាប់មើលរឿងកូរ៉េមួយចំណងជើងគេ Train to Busan ហ្នឹងហ្នឹងសិតតែ Zombie ពីទៀតយើងជិះទីជួប Zombie ហ៎ហ្នឹងកាលហ្នឹងល្បីតាឃើញដាក់នៅក្នុង Netflix អីអីបានឃើញគេមើលច្រើនអាដល់សុបែប៉ុស Netflix កាលហ្នឹងក៏គេដាក់ដែរចាំមើលមើលហើយសមុទ្រគេគេថានៅក្នុងស្អាតយើងទៅដើរលេងនៅមាត់សមុទ្រហ៎តែមានលូរឿងប៊ូសានអឺគេទៅប៊ូសានហើយ Seoul Station នេះរ៉ាទិភ្លើងធំប្រចាំនៅក្នុងទីក្រុង Seoul ហ្នឹងហ្មងណាតោះតោះអីញ៉ាំសិនអានេះរបៀបថាយើងចង់ទៅខេត្តណាផ្សេងផ្សេងអីចឹងអាហ្នឹងយើងមកជិះទិភ្លើងពីហ្នឹងទៅអូមកដល់ឡៃនេះ Food Hall គេចង់ញ៉ាំអីនៅហ្នឹងមកពីព្រឹកមិញយើងចេញមកពីអូតែលដូចរៀងព្រឹកព្រលឹមដែរយើងខ្លាចអត់មានសំបុត្រទៅប៊ូសានហ្នឹងមកពីយើងទិញសំបុត្រយឺតហ្នឹងហើយពួកខ្ញុំទិញសំបុត្ររៀងយឺតហ្នឹងបងប្អូនទាំងអស់គ្នាពួកឯងយើងមើលពីផ្ទះមកឃើញទិសភ្លើងទៅប៊ូសានហ្នឹងច្រើនមែនតើហ្មងក៏ប៉ុន្តែមនុស្សក៏ទៅច្រើនដែរហើយយើងរកខាងចាំមកទិញភ្លាមមួយថ្ងៃយើងចេញទៅអញ្ចឹងហើយមុនហ្នឹងយើងមកដល់ភ្លាមសំបុត្រនឹងចង់ sold out ទៅហើយកន្លែងខ្លះម៉ោងខ្លះអត់មានកន្លែងអង្គុយទេគឺមានតែកន្លែងឈរណាដែលជិះទេភ្លើង2ម៉ោងកន្លះចូលរហូតនោះហើយឥឡូវហ្នឹងចឹងបានថាហ្នឹងពេលម៉ោងព្រឹកព្រលឹមឡើងអស់ហើយសល់តែម៉ោង10ពេល10កន្លះអូខេឥឡូវនេះពួកយើងមកគួយញ៉ាំស៊ុបញ៉ាំកាតីយូសិនអូវ៉ាលីគេដល់យកចូលក្នុងទៀតគេឲ្យដាក់ចោលក្រៅចឹងបានឃើញវ៉ាលីគេដាក់នឹងក្រៅនេះโอเคនឹងហើយបងប្អូនទាំងអស់គ្នាឥឡូវនេះយើងពឹងមកអង្គុយញ៉ាំអាហារពេលផឹកនៅ Seoul Station សិនយើងខំគ្រប់មកពីផឹកបន្តិចអត់បានញ៉ាំអាហារពេលផឹកនៅអូតែលមកវិនិច្ឆ័យថាយើងមកទិញសំបុត្រជិះអាទិភ្លើងទៅប៊ូសានហ្នឹងតែទិញសំបុត្រជិះអាទិភ្លើងទៅប៊ូសានហ្នឹងបងប្អូនទាំងអស់គ្នាបើមិនអ្នកណាគេមកលេងហើយចង់ទៅលេងហ្នឹងត្រូវទិញសំបុត្រមុនកក់មុនទុកឲ្យហើយអញ្ចឹងណាពួកអីនិយាយរួមទៅដូចថាអាទិភ្លើងទៅប៊ូសានហ្នឹងគឺមានច្រើនម៉ោងច្រើនជើងមែនតើមកក្នុងមួយថ្ងៃណាក៏ប៉ុន្តែតែយើងទិញងាកកាយពេកក៏អត់មានដែរដូចឥឡូវនេះខ្ញុំមកទិញហ្នឹងអាម៉ោងព្រឹកព្រលឹមឡើងម៉ោងចាប់ពីម៉ោង7រហូតដល់ម៉ោង10ហ្នឹងគឺ sold out ទាំងម៉ោងបើថាមានដូចថាថ្ងៃធម្មតាផងហ្នឹងថ្ងៃធម្មតាថ្ងៃនេះយើងទៅថ្ងៃពុធហ្នឹងណាមានកន្លែងដែរក៏ប៉ុន្តែអាហ្នឹងកន្លែងឈរហើយមានអាជាទិភ្លើងនឹង2ម៉ោងកន្លះឈររហូតហើយអញ្ចឹងឥឡូវតើយើងមានកន្លែងអង្គុយតែដល់ម៉ោង10ចិត្តមកដល់10បានមានកន្លែងឥឡូវហ្នឹងយើងទិញរួចហើយនៅសល់ពេលដល់ចិត្ត2ម៉ោងទៀតយើងមើលទៅដើររហូតលេងជុំវិញនឹងសិនអើយដូចថាអញ្ចឹងយើងមើលពីផ្ទះមកឃើញមានអាទិភ្លើងវាច្រើនម៉ោងមែនតើ1ម៉ោងនឹងដូចថា4 5ជើងអញ្ចឹងហើយមាន8ម៉ោងចំណាដែលដឹងថាក្នុងរយៈពេលខ្លីមួយថ្ងៃ2ថ្ងៃអញ្ចឹងគេទិញកក់អស់លេង
អត់សល់ចឹងបានថាមនុស្សទៅលេងប៊ូសានច្រើនណាស់កាតអីឥឡូវហ្នឹងយើងពេញសមុទ្របានហើយហើយយើងទៅដេកនឹងមកយប់ស្អែកឡើងល្ងាចពេលយប់បានយើងត្រឡប់មកវិញណាធ្វើអីបាយហ្នឹងមកអានេះស្ញាំបបោអានេះមិនក៏ទៀវចឹងបបោតែមិញអូនឹងអីឯងយើងហើយមិញថាមិញក៏ទៀវគេថាអត់មានអីមានតែបាយអូថាទៅនៅព្រឹកព្រលឹមពេកអីនោះអីបបោអត់មានណាគេបើកអានេះញ៉ាំបបោជាមួយស៊ុបអត់ទេបាយមិនសបាយមិនបបោឯងបាយបងមើលបាយបាយញ៉ាំមួយស៊ុបមួយពេលពេលណាញ៉ាំមួយហូចមួយពេលមួយពេលណាពីហូលីគីមជីគីមជីវិញញ៉ាំអីក៏ឲ្យគីមជីដែរចូលមុនហ្នឹងយើងញ៉ាំបាយស្រូបទឹកស៊ុបហួយហើយឥឡូវមកញ៉ាំកាហ្វេម្ដងនិយាយទៅនៅនេះមិនមែនដូចស្រុកខ្មែរទេហាងកាទៀវហាងកាហ្វេហាផឹកព្រលឹមឡើងនៅមួយគ្នាបានតែថាទៅមកពីកន្លែងមិញវាអត់មានលក់ភេសជ្ជៈបើកន្លែងនេះគេមានលក់កាហ្វេក៏ប៉ុន្តែគេមានលក់តែនំអត់មានដូចថាមីអីបាយហើយនេះបាក់ដៅហេសេងហុកកាហ្វេដល់ពូតកោញ៉ាំនំថាត់ថាត់នេះមួយអេកថាត់នេះនេះកន្លែងទីៀបចំបានស្អាតនេះកន្លែងនេះស្អាតគេមានដាក់ដូចទូទូមួយដាក់អូទេសភាពកាហ្វេនេះគេឡាតេហើយនឹងហេសេណាត់ហេសណាត់មានអញ្ចឹងទៀតគេយកអាហាសនុកហ្នឹងហេសណាត់ខ្មៃយើងមិនហៅសដៃអីគេទេប្រភេទសដៃម្យ៉ាងអង់គ្លេសគេហៅហេសណាត់សដៃទេអាហ្នឹងអាហ្នឹងហេសណាត់ធម្មជាតិហ្នឹងហើយគេហៅសដៃអាឈ្ងុយឈ្ងុយអាតែក្ដៅពេលកោកឆ្ងាញ់ទេតែពេលកោកហ្នឹងឆ្ងាញ់តែនេះមិនថានៅក្រេហ្នឹងញ៉ាំកាហ្វេឆ្ងាញ់ទេញ៉ាំទៅដឹងជាតិកាហ្វេបូកាហ្វេខ្លះញ៉ាំទៅអត់ដឹងជាតិកាហ្វេទៅញ៉ាំស្អីគេហើយទឹកទឹកលេងកែវខ្ញុំក្រេបលំងផ្កានេះបងប្អូនទាំងអស់គ្នាកន្លែងនេះចុះទៅរកអាទិភ្លើងដែលពួកយើងទៅប៊ូសានហ្នឹងណាតែយើងអត់ទាន់ដល់ម៉ោងឯងរបស់យើងម៉ោង10ជាង7មកដល់10ហ៎មើលកន្លែងគេអង្គុយចាំកន្លែងនេះទៅហើយណាហើយខាងក្រុមនោះសត្វតែព្រើទៀបភ្លើងទៅខាងណាទៅខាងណីអញ្ចឹងណាផ្លាត់លេខម៉ានផ្លាត់ហ្វមលេខម៉ានអីលេខម៉ានតែថាយើងអត់ទាន់ដល់ម៉ោងទេខ្ញុំព្រោះម្ដាមកថតឲ្យដឹងថាកន្លែងរបស់យើងអាត្រិករបស់យើងនឹងលេខម៉ានអញ្ចឹងណាតែអត់ទាន់ចេញដដែលរ៉ាទេភ្លើងធំនៅសេអ៊ូលនោះធំមែនណាបងប្អូនទាំងអស់គ្នានិយាយទៅពីរបីជាន់ទាំងខាងក្រុមទាំងខាងលើឯងបងហើយមើលមនុស្សម្នាច្រើនដល់ឯតាចេញកម្ដៅទៅតាមខេតឆ្ងាយឆ្ងាយតាមផ្លូវរត់ភ្លើងយើងនៅសល់ម៉ោងឥឡូវនេះខ្ញុំដើរមើលលេងលេងមានអីគេខ្លះអូនៅខាងនេះបងមនុស្សនឹងណែនគប់កន្លែងគប់ជុំអូខេឥឡូវនេះជិតដល់ម៉ោងហើយពួកយើងtrek របស់យើង platform នៅលេខ7ម៉ោង 10:58 នោះឥឡូវម៉ោង 10:40
45ឥឡូវហើយដើរទៅចាំអាទិត្យភ្លើងហើយតោះលេង7Busan អតិភ្លើងគេនេះអតិភ្លើង high speed ដូចទៅParis Saint-Gervais នោះពីនេះទៅ2ម៉ោងកន្លះហើយនឹងថាទៅវានឹងឆ្ងាយដែរហ្នឹង7 500គីឡូម៉ែត្រក៏ប៉ុន្តែដូចថាអញ្ចឹងមកពីអតិភ្លើងគេ high speed នោះបាទកូនលេងបានកាហ្វេណាបងប្អូនទាំងអស់គ្នាដូចសាច់មួនអញ្ចឹងសាច់មួនគេប្រឡាក់គ្រឿងជាតិផ្អែមផ្អែមហិលហិលតែមួយទុកញ៉ាំនៅលើទីភ្លើងលេងពួកឯងទៅដល់នោះម៉ោងប្រហែល1បានដំមបាយថ្ងៃត្រង់ចាំទៅញ៉ាំបាយនៅប៊ូសានហ្មងទៅពុកគេទៅមានទៅពុកគេទៅក៏បាត់នេះអត់ដឹងញ៉ាំសាក់មើលទៅទុកញ៉ាំលេងកំដរមាត់នៅលើទីភ្លើងហើយមាននំពីបេកចប់នៅក្នុងសាក់កដូជួលដែរបងឯងអឺមែនមែនតាមានកន្លែងបញ្ចូលថ្មឯងទីភ្លើងគេដូចទេសេវេហ្នឹងណាហ្វ្រី Wi-Fi ទៀតឯងបងប្អូនទាំងអស់គ្នាឥឡូវនេះពួកយើងចុះពីអតិភ្លើងមកដល់ប៊ូសានហើយឥឡូវនេះនៅប៊ូសាន Station ពួកយើងដើរទៅរកជិះមេត្រូទៅអូតែលដាក់កាបូបនៅអូតែលសិនហើយចាំទៅដើរនេះរាអតិភ្លើងនៅប៊ូសានចុះពីលើអតិភ្លើងមកឥឡូវនេះចុះទៅក្រោមជិះមេត្រូទៅរកអូតែលរាអតិភ្លើងគេផ្លូវគេទៅជិះមេត្រូហ្នឹងគេធ្វើនឹងស្អាតនិយាយរួមទៅនៅកូរ៉េហ្នឹងកន្លែងមួយមួយស្អាតស្អាតណាចុះមកដល់កន្លែងចាំមេត្រូហើយ
និយាយរួមទៅអាកាតជីមេត្រូរបស់យើងនៅសេអ៊ូលហ្នឹងក៏យើងជីបានដែរនេះថេបទៅចេញចូលថេបចូលថេបចេញថេបហ្នឹងហើយស្រួលហើយជីប្រហែលជា6 7តណៈទៅដល់ City Hall ពួកអីអូតាយើងនៅម្ដុំហ្នឹងនេះឃើញទេបងប្អូនទាំងអស់គ្នាឥឡូវនេះយើងនៅ Busan Station យើងជីខ្សែលេខ1ពណ៌ក្រហមទៅអូតែលនេះទេសភាពតាមដងផ្លូវនៅទីក្រុង Busan ពួកយើងចុះពីអតិភ្លើងហ្នឹងដើរទៅរកអូតែលអត់ស្អីឆ្ងាយទេដើរមកផ្លែទេទៅណាមកណាយើងគេងនៅកន្លែងណាដែលចិត្តរាអតិភ្លើងរាមេត្រូអេសានីកន្លែងចាំបើស្អីបានណានេះពួកយើងមកដល់អូតាយើងហើយ Busan City Hotel ហើយនៅពីមុខនេះមានគេលក់ផ្លែឈើខ្ញុំថាអូចង់ញ៉ាំទិញផ្លែឈើញ៉ាំផងមកគេដាក់លក់តាមកញ្ឆេងតាមកញ្ឆេងអស់មើលឥឡូវនេះពួកយើងទៅរក check in សិនបើសិនជា check in អត់ទាន់បានទេយើងផ្ញើកាបូបនៅគេសិនហើយបាទយើងចេញទៅដើរចូលឥឡូវនេះពួកយើងមកដល់ Hotel ហើយcheck in បានហើយអត់អីទេគេកំពុងតែ copy passport យើងចូលឥឡូវនេះពួកយើងឡើងទៅបន្ទប់ដាក់អីវ៉ាន់នៅបន្ទប់សិនហើយបានចេញទៅដើរទៀតជាន់ទី5Thank you guys ទៅកាប់ផងមកកាយចុំអីទៅគេអមែនគេតលីល្អមែនណអូហើយតលីល្អមែនមានស្អីឲ្យយើងច្រើនផងតែកាហ្វេមីនីបាមកឃើញទេឃើញតែ building view បាត់អីក៏បានដែរមកតែមកយប់ទេយើងគេនៅនេះតែមកយប់ទេដូចថាអញ្ចឹងស្អែកពួកយើងត្រឡប់ទៅសេអ៊ូលវិញនេះទប់ទឹកភ្លើងគេបាក់កន្លែងណាទៅតកេធំដល់ហើយចាឲ្យស្អាតទៀតបងប្អូនទាំងអស់គ្នាអូតានេះស្អាតស្អាតហើយអនាម័យក៏ស្អាតទៀតអូខេដូចទៅអូតាហោដងហ្នឹងឯងមានទូសេហ្វទូកៅអីឲ្យយើងអូខេតោះសម្រាប់នៅអូតាអិមប្រេសិនចាំចេញទៅដើរទៀតOkay guys. Welcome to Busan. ឥឡូវនេះពួកយើងចេញពីអូតែលដើរទៅជិះមេត្រូហើយទៅតលីនៅមាត់សមុទ្ររបស់គេហើយទៅល្ងាចហ្នឹងពួកយើងញ៉ាំបាយញ៉ាំស៊ីហ្វូដអីបាននៅសមុទ្រហ្នឹងហ្មងនៅក្នុងទីក្រុង Busan នេះបងប្អូនទាំងអស់គ្នាអត់សូវកក់កុញមនុស្សច្រើនដូចនៅសេអ៊ូលទេជាមួយខ្ញុំថតទេសភាពនៅតាមដងផ្លូវបងប្អូនទាំងអស់គ្នាមើលតែមើលទៅដូចរៀងដូចថានៅតាមខេត្តអញ្ចឹងឯងនៅក្នុងជនបទអីចឹងណាແມ່ບໍ່ຮູ້ດອກຄະແນນມັນຜ្លើគេວ່າອັດເຊີມາມຽຍັດດ້ວຍໃນក្នុងເຊອູລຫຍັງກໍອັນໄລນີ້ໃນມະດົມນີ້ວ່າອັດຕອນດັ່ງຈະມືຕໍ່ດອລຫມົດສະຫມົດເມືອບານມະເລຊີນໄດ້ນີ້ຕາມດອງຜ្លើគេແຕ່ຄືອີ່ຈັ່ງທາງລູກອີວັນມະດົມນີ້ອັດເຊີມີທູຣິດໃຫ້ຫມົດສະຫມົດແມ່ນຫັ້ນໃຫ້ຢືງນີ້ເດດໃນក្នុងກົງອາເອົາອັນນີ້ອັນທອດຕະລົງឯមកឆៃថាវគេក្បាលវែងហើយនឹងខ្លួនខ្លី
មើលផ្លូវគេដើរនិយាយរួមទៅស្អាតហ្មងបងណាផ្ទះគេលក់អីវ៉ាន់អញ្ចឹងនៅពីមុខនឹងផ្លូវផ្ទះគេស្អាតអាគេខុសពោះក៏ច្រើនមើលណាហើយនេះផ្លូវនៅក្នុងទីក្រុងប៊ូសានហ្នឹងនោះអឺសាទេផ្លូវនៅពីមុខនោះបន្ទាប់ពីម៉ាក់ដូណាល់ហ្នឹងពួកយើងចូលទៅជាទេផ្លូវយើងដល់ពេលយើងដល់មកនោះអត់ទេ5យក exit លេខ5បានជិតអូតែយើងមើលរ៉ាមេត្រូមួយនេះគេតែនឹងស្អាតនេះមែនទេនៅខ្លាំងខ្លាយណាអូខ្លាំងខ្លាយតែស្មានតែមែនទេអូស្ទីវិញមែនមែនទេទេអូមែនទេតាបងគេដាំដើមឈើមែនទេតាស្មានតែខ្លាំងខ្លាយតែមែនទេតាហឺគេដាំនឹងស្អាតមើលទៅនឹងដូចចង់និយាយថានឹងធម្មជាតិណាអីហ្នឹងអត់មែនទេគេនៅរក្សាធម្មជាតិចង់ឲ្យពណ៌បៃតងមិនឈើអញ្ចឹងហ៎នេះបងប្អូនទាំងអស់គ្នាពួកយើងទៅលេងឆ្នេរមួយនេះឆ្នេរ Grande នេះនិយាយរួមទៅនៅនេះមានសមុទ្រមានឆ្នេរច្រើនណាស់ដូចយើងនៅកំពង់សោមមានឆ្នេរអូចទៀលឆ្នេរអូតែសុខាឆ្នេរអំបិលជាន់អញ្ចឹងណាតែឆ្នេរដែល Hongdae ពួកយើងទៅនេះអាហ្នឹងឆ្នេរហ្នឹងគេថាស្អាតជាងគេហើយល្បីជាងគេចាំមើលមើលអូខេបងប្អូនទាំងអស់គ្នាពួកយើងចុះពីអតិភ្លើងយក exit លេខ3គឺទៅ Hongdae Beachដាក់ទាំងមកទេ Hongdae Beach អូម្ដងនេះខ្យល់ជាអត់ណែព្រៃចំងាព្រោះថ្ងៃនេះមេឃអត់សូវមានថ្ងៃមេឃស្ទុំអូម្ដងនេះគេដាក់ហូបសិនតាហូបសមុទ្រហូបថៃនៅក្នុងមាត់សមុទ្រហ្មងអូឯងដល់សមុទ្រតែអឺព្រោះនៅ Hongdae ហ្នឹងនៅកន្លែងហ្នឹងមាន aquarium មួយធំដែរខ្ញុំអត់ចូលមើលទេ Sea Life ហ្នឹង Busanអូខេបងប្អូនទាំងអស់គ្នាឡើងពីរ៉ាមេត្រូនេះមកដល់ត្រង់ស្ទូកនោះទៅដល់សមុទ្រទៅ Hongdae Beach ដល់នេះអ៊ូអរព្រាមហ្មងតោះដើរនៅកណ្ដាលស្អាតជាងហ្មងហ៎ថតទៅឃើញស្អាតថ្ងៃនៅនេះថ្ងៃនេះ23ដឺក្រេនៅភូមិ3នេះបើនៅទីអ៊ូន3 6ៀប3 4ហ្នឹងទេកន្លែងធ្វើអីចុះកន្លែងឲ្យភៀបដើរចុះតែនេះគេអត់យើងដើរអីដើរបានអត់អត់ឃើញដើរបានដើរមានអីតែឡៃនេះមិនគេខែលកដាព្រំតាស្មៅខៀវជ័យនឹងតែកន្លែងហ្នឹងចឹងណាពួកយើងដើរមកដល់ចិត្តសមុទ្រហើយឥឡូវនេះយើងដើរទៅហូញ៉ាំអីសិនជាសេងគាត់ឆែកមើលក្នុង Google ឃើញមាន restaurant មួយតំណងតែទៅឃើញមាន seafood ចង់ញ៉ាំ seafood
មកដល់នេះដូចថាយើងបងប្អូនទាំងអស់គ្នាឃើញទេសចរច្រើនទៀតហើយមកដល់នេះសិតតាហាងស៊ីហ្វូដមកហាងម្ហូបអីបាទណាហាងណាដែលបងឯងឃើញមើលទៅតំណងហ្នឹងមានឯងសេងក៏ថាគាត់ចែកមើល Google ឃើញហាងមួយនេះទៅតំណងចូលឥឡូវបងឆែកឃើញតំណងហើយចូលឥឡូវអមញ្ញយើងកំងមហូបគេនោះមើលគាត់ទៅចាប់ពីក្នុងអាងនឹងមកយើងណាអូអញ្ចឹងពេលទៅដូចរឿងនេះមែនតើពួកគ្នាពងនៅគ្រូគ្រូឲ្យចាប់គ្នាយកមកធ្វើអូយណក់មកគ្រូគ្រូបងណក់គាត់ចាប់មកហើយណក់អូណក់ណក់ហើយខ្ចងហើយនឹងបកាក្តាមអីបានណក់មកគ្រូគេអត់អត់ចង់អូណក់អត់ចង់ហើយអូណូយើងបាបហ្នឹងហើយហ្នឹងអុយស្អីគេអាខ្ចងមកប៉ុណ្ណានេះបងអីមើលគេនិយាយគេធ្វើបុរាណចង់ share នោះអត់ទេគាត់ទៅចាប់យកមកមែនទេណោះមិនយកយកខាងក្នុងមានគេយកយ៉ាងនេះដែរយកនេះដាក់ទៅនេះអានោះធ្វើបុរាណហ្នឹងហើយតែទៅអានេះមកផ្សេងទៀតយកមកទៀតនេះទីគេទៅនេះមុនហ្នឹងយើងហៅមួយនេះ spicy seafood stew នេះមានគ្រប់មុខអ่ะហើយនឹងមិញនឹងខ្ញុំហៅដល់មួយហើយនឹងហៅក្តាមបកានេះទៀតណាចុះ small size ទេ Thank you Okay through the pop pop okay កំសាមីដាចេះពាក្យអរគុណដែរកំសាមីដាទៀតទៅចាប់ទៀតហើយពួកគេកំងនោះស្រីចិត្តនេះយើងគេកំងនោះទៅចាប់ទៀតហើយសូមអរគុណអានេះលើនេះច្រើនមុខណាអឺនិយាយរួមទៅសុខនេះឲ្យតែយើងមកចូលក្នុងហាងគេគេដល់ដាក់ដល់ឲ្យយើងញ៉ាំលេងជាពិសេសអាគីមជីនោះទៅតែមានមកស្អីអត់មានមិនដឹងតែអាគីមជីរបស់គាត់នេះពីនោះទៅមានណាដូចលោកខ្មែរយើងអញ្ចឹងអត់ប្រហុកអត់ឆ្ងាញ់ណាកូនថៃឯងណាបងចាញ់សាក់កូនមកមិនមែនគួរទេសរាយយល់ទេសរាយយល់ទៅកូនអានេះគេហៅ check piece អីគេអី piece អីគេអី piece ណាត់ហ្នឹងគេហៅគេ chandal ឬ chandal ហ្នឹងមែនទេ hazelnut បង hazelnut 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 ហ្នឹងគេហៅហ្នឹងអត់ហើយអត់ទេហើយចាំបុកមកអ្ហ៎យូគនមកលសិជាគណអីកកេតណាយអីគណអីគណអូខេអឺអូខេគូរ៉ាមកសុកគេមកឆ្នាំងទៅទៅសមុទ្រនេះហើយមិញគេដាក់មឹកហួហួពីលើហ្នឹងខ្ញុំឲ្យគេយកចេញទៅវិញញ៉ាំទេឲ្យគេចាប់យកចេញវិញអឺសុកគេសោះសោះមែនណាមកថាគេយកទៅដាក់អីសោះសោះគេចាប់មកមិញគេដាក់ឲ្យនៅហ្នឹងណាដាក់ទៅតាមដាក
Bảo hứ. Hờ hờ, nó nói ạc cho ngay như nó. Ôi, ở mỗi đôi nơi hủ hợ. Ờ, đây hai cái đám xe mà cha mà nhắm liền. Mà lấy đạo gì ở khu thịt tiết đây bọn ấy. Ờ, thả tới ở cùng dũ bây để dũ bây khờ rồi bớt, nâng sụp bớt đây bọn nó. Ừ. Ừ, đặt chân ấy, một cái đám này xả mớ số hót. Làm số hả? Ừ, sạch bên đằng khẩn nữa. Hàng lấy đi. Chắc phải môn ạ. Bộ hồn này, nâng bộ hồn này nhằm hồn này. Nhưng mà bộ kia bà em bỏ ôn bàn. Cái đám này bộ hồn này nhằm hồn này. Hãy sụp cơ sơ bột mà chân năng. Cái bài kia bài cái đấy mình ấy chen ra để hiện tuần tuần hay hiện thọt thọt á. Nó để hiện sử dụng bài trần áo của mình đấy hiện thọt thọt co kìa. Ta chẳng nhằm bài hủy hai là ní đã tới mốt xa một. Cơ bài chát chết bỏ ngay. Ừ. Chẳng bài nó cũng nhằm đã sẵn. Tại bọn nhằm về clean. Nghĩa là ní Busan Sea Life Aquarium ạ. Nhằm bài hỏi hồ cà phê sẵn. Tinh tức bà ai mày gồ cà phê bà em nhằm mà keo sẵn.
cà phê cái tình nón đó này mọi người. Họ chế à, Good. Cái mình đen. Bên ta cà phê nó nít sáng sáng đó rồi. Cái cà phê cái đi hiện thơ phải tay á. Cà phê tự đọc cô mến ta bên mình rút chuyện bên ấy sáng mỏ á. Đây là caramel. Men ăn bảo, sáng men đó. Hẳn men. Màu cà rế nên sẽ có sáng đây. Sạch thơ. Nó cái thơ sạch. Thơ chỉ hụt chùm lại đó. Cái gặp bông thơ bông bông được ốc nè. Nó khá nó cái thơ bịch sạch. Thơ đôi chỉ phải sát đó. Sát đó đấy nhở. Này cái thơ tôn hỏi sổ vua lắm. Và sân này thì tiết cái thơ hỏi bàm sổ. Cái áo dân đá chất nó nghe chứ bông này. Đấy. สัตว์เด้อนะเนี่ยมันยืนตาแต่มุกแต่จะเป็นของตาเลยโหเก็บพวกว่าทัวร์เด้อนะทัวร์ซ่าๆเหมือนเด่นให้ข้างข่อยนี่ด้วยท่าจังซีไลฟ์อะควอเรียมอะโจรมือสัตว์คลองตักสัตว์สมด tháng lúc cây cập bông là vô sạch mà chạ thai mới tới cái thơ to tiết ạ. Phụ yên đã cho từ chật mọt sầm mọt tỷ sân ôi thọt chọp nâng mọt sầm mọt Busan chân này hông tế chân đồ mà ăn ngay này cũng phliêng tập phliêng máu ở lưới ở lưới áo hay mẹ ơi xong cũng phliêng mình chẳng sạch cái không thơ chanh máu nâng trên chỉ rụp riêng nâng rồi lìa ở hời chưa chẳng sao âm trường, ấp chẳng ai sao âm trường đi, dương ta nơi lưới này sách tại ấp chẳng ai sao âm trường. Mà bị mệt nữa là chẳng chẳng ấp sơ miên nè, cho hai tấc mảnh khơi miên là mà đẹp đi nè, buổi ngày này tôi khai chẳng một phây bay được rồi. Trong Busan
ង្ស័យគេមើលស្អីគេអីអាកាសធាតុអូតូញុំទៅថាអត់ភ្លៀងណាបានគេឲ្យជ្រើណាពួកឯងប្រសិនតែជិះភ្លៀងអត់លាយអស់ហើយខាងនេះបានសតាហូតែលរបស់គេវីយូបើកចេញមកស្អាតមែនតែនហ្មងបើកមកឃើញសមុទ្រហ្មងនៅកន្លែងវារងដាគេហ្នឹងណ៎បន្ទប់មើលមកឃើញវីយូសមុទ្រចឹងច្បាស់ជាថ្លៃហ៎ឥឡូវនេះពួកយើងដើរទៅទៅដល់ចុងកន្លែងគេខាងនោះហើយនៅខាងមុខហ្នឹងមានរាជីអាទេភ្លើងទូចទូចណ៎ខ្ញុំនឹងបងប្អូនទាំងអស់នេះមើលឃើញអត់ទេតែអាទេភ្លើងទូចទូចហ្នឹងចាំស្អែកចាំយើងជីអានឹងគេមានធ្វើផ្លូវបើកព័ទ្ធជុំវិញភ្នំមើលទៅឃើញសមុទ្រឆ្លងស្ពានឆ្លងអីនៅលើសមុទ្រចឹងណាតែចាំស្អែកចាំពួកយើងជីថ្ងៃនេះយើងគ្រាន់ដើរលេងនៅម្ដុំមាត់សមុទ្រហើយទៅទៀតតាដល់នៅក្នុងទីប្រជុំជនគេនតិសិនហើយយប់ឡើងដាក់ផ្លូវស្អាតយប់ឡើងបើកផ្លូវម្ដុំម្ដុំ Beach the beach lounge នេះគឺរបស់អូតែShapu Grand Grill Em đang ở nhà có tin gì vậy nè រោពួកយើងដើរបានឆ្ងាយតាំងពីចុងខាងនោះរហូតដល់មកដល់ចុងពួយខាងនេះហ่ะទូញ៉េបេសកាតាអូឃើញឆ្ងាយមួយនេះនេះបងប្អូនទាំងអស់គ្នាឥឡូវនេះពួកយើងដើរមកមើលកន្លែងជីអាទីភ្លើងអាទីភ្លើងទូចទូចហ្នឹងណានេះ Blue Line Park នេះទេភ្លើងគេអត់ព្រោះទេភ្លើងគេធ្វើនៅលើស្ពានហើយជីកទៅឃើញទេសភាពសមុទ្រអីចឹងណាតែដូចថាចឹងដល់ស្អែកបានពួកយើងទៅជីកនេះអត់ទេ I love K-pop music អូក្តៅតោះយ៉ាងមកជិះទៅចឹងអូខេឥឡូវនេះល្ងាចហើយម៉ោង6កន្លះពេលល្ងាចឥឡូវនេះពួកយើងដើរទៅជិះមេត្រូត្រឡប់ទៅអូតែលហើយអស់ហើយមួយថ្ងៃនៅប៊ូសានចាំស្អែកចាំដើរលេងតទៀតនេះផ្លូវចូលទៅអូតែលគេនេះផ្លូវគេផ្លូវបាក់ឡានទេសភាពពេលល្ងាចម៉ោង7នៅទីក្រុងប៊ូសាននេះដើរចិត្តដល់អូតែលមានហាងគេរួចបានពួកយើងចូលមកទិញផ្លែឈើទុកញ៉ាំ
ឹងទឹកអត់ឃើញមាន strawberry เนาะអូននៅចង់ញ៉ាំ strawberry ឃើញនៅសេអ៊ូដូចល្អល្អតែអ្នកឃើញមាន